ពិតជាផ្លាច់មែនខ្វះកន្លែងលក់ដូរបែរជាយកផ្លូវរថភ្លើងធ្វើជាកន្លែងអាជីវកម្មទៅវិញមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនបានធ្វើការរិះគន់ជំវិញការលក់ដូរព្រមទាំងមានយុវជនទាំងប្រុសទាំងស្រីកំពុងតែទទួលទានអាហារនៅលើកំណាត់ផ្លូវរថភ្លើងមួយកន្លែងដែលត្រូវបានគេអះអាងថាគឺស្ថិតនៅក្នុងខេត្តកំពង់ឆ្នាំងតាមរយៈវីដេអូខ្លីចំនួន3ដែលត្រូវបានបង្ហោះលើបណ្ដាញសង្គម TikTok និងមានការចែករំលែកតៗគ្នាជាច្រើនដែលតាក់ទងនឹងកន្លែងលក់ដូរមួយនេះដែលយកទីតាំងផ្លូវរថភ្លើងធ្វើជាកន្លែងលក់ដូរដោយមានកៅអីជាតុជ័រដោយឲ្យភ្ញៀវអង្គុយមិនតែប៉ុណ្ណោះឃើញមានមនុស្សប្រុសស្រីដែលកំពុងតែទទួលទានអាហារដោយមិនគិតអំពីសុវត្ថិភាពអ្វីនោះទេទាំងនេះគឺបញ្ជាក់ឲ្យឃើញថាទាំងអ្នកលក់ដូរទាំងអ្នកហូបអាហារនិងក្រុមអាជ្ញាធរមានសមត្ថកិច្ចហាក់មិនដូចជាយកចំណេះដឹងទៅប្រើប្រាស់នោះទេទាំងកាកសំណល់នានាក៏នៅពាសពេញដីប្រសិនបើអ្នកចង់រកកន្លែងហូបចុកបែបនេះគួរណាស់តែធ្វើនៅខាងក្រៅផ្លូវរថភ្លើងទៅនោះវាសុវត្ថិភាពជាងបាទប្រិមិត្តទាំងអស់គ្នាបាទនេះជាបាទព័ត៌មានមួយបាទក្តៅតែម្ដងបាទប្រិមិត្តគឺតកតងនឹងបាទកន្លែងលក់ដូរមួយកន្លែងគឺមិនតាន់ជាបាទបញ្ជាក់អំពីទីតាំងភូមិឃុំបាទនៅទីណាឲ្យពិតប្រាកដទេបាទប៉ុន្តែតាមរយៈអ្នកដែលលេងបណ្ដាញសង្គម TikTok ណាប្រិមិត្តបាទបានបញ្ជាក់ថាគឺស្ថិតនៅក្នុងខេត្តកំពង់ឆ្នាំងបាទគឺថាមើលទៅទាំងអ្នកលក់ដូរបាទទាំងអ្នកហូបចុកទទួលទានអាហារហ្នឹងបាទគឺថាហាក់មិនគិតអំពីសុវត្ថិភាពខ្លួនឯងនោះទេបាទហើយទាំងអាជ្ញាធរមានសមត្ថកិច្ចនោះក៏មិនបានទៅអើពើឬក៏ហាមឃាត់ដែរបាទតើតើនឹងការបើកហាងបែបនេះបាទដូចដែលលោកអ្នកបានជ្រាបហើយគឺថានៅក្នុងវីដេអូហ្នឹងគឺមានឃើញតើតើនឹងរថភ្លើងមកដល់តែម្ដងបាទគឺមានរថភ្លើងមកដល់គឺនាំគ្នាបាទរើតុកទូដែលកំពុងទៅហូបចុកហ្នឹងគឺថាយកចេញពីផ្លូវរថភ្លើងដើម្បីឲ្យរថភ្លើងហ្នឹងធ្វើដំណើរទៅមុខហ្នឹងគឺមានបាទចប់ជាមួយនឹងរថភ្លើងផងដែរអញ្ចឹងទេការលក់ដូរបែបនេះគួរណាស់តែរកកន្លែងទីសុវត្ថិភាពជាងនឹងបាទប្រសិនបើយើងចង់ release បាទកាត់បន្ថយ stress បាទគួរណាស់តែធ្វើនៅខាងក្រៅផ្លូវរថភ្លើងទៅបាទហើយបើយើងចង់មើលរថភ្លើងឲ្យច្បាស់ធ្វើនៅខាងក្រៅផ្លូវរថភ្លើងបាទហើយយើងហូបចុកទៅមើលរថភ្លើងបាទធ្វើដំណើរបើកបរទៅណាបាទมันគួរណាស់តែធ្វើនៅលើផ្លូវរថភ្លើងទេបាទអញ្ចឹងទេការប្រកបមុខរបរបែបនេះគឺវាខុសតកតងនឹងចរាចរណ៍ផ្លូវគោកផងដែរបាទអរគុណណាស់ប្រិយមិត្តទាំងអស់គ្នាកុំភ្លេចជួយចុចពាក្យថាជីវ Subscribe Like និង Share រាល់កំហុសខុសឆ្គងក៏សូមអព្យាស្រ័យបាទសម្រាប់ពេលនេះខ្ញុំបាទសូមគោរពលាសូមអរគុណ